ទ្រទេសិកជនយើងបន្តមកកាន់ព័ត៌មានសំខាន់មួយទៀតដែរជាព័ត៌មានដាច់ដឡែកពាក់ព័ន្ធទៅនឹងប្រមុខការពិជិតកម្ពុជាបានប្រាប់ទៅដល់អាយកៈរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាថាការអភិវឌ្ឍមូលដ្ឋានតបជើងទឹក ចំណុចសមុទ្ររៀមនៃខេត្តប្រសិញ្ញនុគឺសម្រាប់តែប្រើប្រាស់របស់កងទ័ពជើងទឹកកម្ពុជារបស់យើងតែប៉ុណ្ណោះមិនមែនបំរើសម្រាប់ជាមូលដ្ឋានរបស់បរទេសទេក៏ប៉ុន្តែសម្រាប់ទីតាំងនោះដែរគឺក៏ដើម្បីជាទីសម្ចតរបស់នាវាគ្រប់ប្រភេទប្រសិនបើអន្តរជាតិមានការស្នើសុំចតនោះ សម្តេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពិជិតការពីថ្ងៃម្សិលមិញបានជួបសាវនាការជាមួយលោកប៉ាត្រិកលោកប៉ាត្រិកមឺហ្វីអាយកៈរដ្ឋទូតស្រុតអាមេរិកប្រចាំនៅកម្ពុជាដែលក្នុងជំនួបនេះគឺសម្តេចពិជ័យសេនាបានបញ្ជាក់ថាគម្រោងការប្រែក្លាយមូលដ្ឋានសមុទ្ររៀមជាកំពង់ផែអន្តរជាតិនេះត្រូវបានធ្វើការសិក្សាអរិយាពេលជាង10ឆ្នាំមកហើយដូច្នេះបន្ទាប់ពីការអភិវឌ្ឍរួចកំពង់ផែនេ
ចោតប្រកាន់ថាកម្ពុជាបានអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានទ័ពរបស់ខ្លួនលើទឹកដីកម្ពុជាជាពិសេសគឺមូលដ្ឋានសមុទ្ររៀមនៅខេត្តប្រសិទ្ធនុតែម្ដងយ៉ាងណាក៏ដោយសម្ដេចពិជ័យសេនាបានថ្លែងអំណរគុណដល់អាមេរិកដែលកន្លងមកបានជួយវឹកវើដល់កងទ័ពកម្ពុជាដោយជាវិស័យដោះមីនសន្តិសុខលំហសមុទ្រសង្គ្រោះ กลุ่มฮอนไตร์เนื่องจุ่มเนียนเป็นสกัดกัมเรซาสันติพิบระบอองกาสหประชาชาติหายชนะปีปอนประบุนปีปอนดับอเมริกบานช่วยสร้างสังสลาวกเวินเรซาสันติพิบอาเซโอในค่ายกับปงสปื้อพร้อมแต่งบานพระดาสัมประมูจุ่มนูนเตี้ยนหนึ่งช่วยความโตรเอากัมพูชีทเวจิมจ่าเตะทเวลมหัดวกเวินจีพีโอไอชมัมองโก ឆ្នាំ2010ដែលតាមរយៈលំហាត់វឹកវើនេះបានធ្វើឲ្យកងទ័ពកម្ពុជាមានសមត្ថភាពចេញទៅបំពេញបេសកកម្មរក្សាសន្តិភាពនៅបរទេសកាន់តែច្រើនសម្ដេចពិជ័យសេនាបានបញ្ជាក់បន្ថែមថាជោគជ័យនៃបេសកកម្មរក្សាសន្តិភាពរបស់កម្ពុជាគឺមិនអាចកាត់ផ្ដាច់បានពីការគ្រប់គ្រងរបស់អាមេរិកប៉ុន្តែជាចុងក្រោយទំនាក់ទំនងទ្វេភាគីរវាងកងទ័ពប្រទេសទាំងពីរកម្ពុជាអាមេរិកមានការរអាក់រអួលដោយសារព្រឹត្តិការណ៍នយោបាយជាពិសេសការប្រឈម
ពួកគេបានបញ្ជាក់ថាការចូលរួមរបស់កម្ពុជាក្នុងបេសកកម្មរក្សាសន្តិភាពដែលជាការតបស្នងទៅនឹងអង្គការសហប្រជាជាតិនោះលោកអាយ៉ាកេរ៉តទូរំពឹងថាទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកនៅតែបន្តមានកិច្ចសហប្រតិបត្តិការល្អជាមួយគ្នា